លោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនាគារជាតិនៃកម្ពុជានិងអាដាមហេលដឺលូបេសទេសាភិបាលធនាគារកណ្ដាលទីមួយខាងកើតនៅព្រឹកថ្ងៃទី22ខែកក្កដាឆ្នាំ2024បានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំទ្វេភាគីនិងចុះហត្ថលេខាលើអនុស្សរណៈយោគយល់នៅសន្តិគមសូវីតែលភ្នំពេញភូខេត្រាកិច្ចប្រជុំទ្វេភាគីនេះគឺជាកិច្ចប្រជុំលើកដំបូងរវាងធនាគារជាតិនៃកម្ពុជានិងធនាគារកណ្ដាលទីមួយខាងកើតដែលបានបង្ហាញពីការចាប់ផ្ដើមនៃកិច្ចសហប្រតិបត្តិការនិងចំណងមិត្តភាពយ៉ាងជិតស្និទ្ធក្នុងគោលដៅរួមចំណែកអភិវឌ្ឍវិស័យធនាគារនៃប្រទេសទាំងពីរឲ្យកាន់តែរីកចម្រើនថែមទៀតក្នុងស្មារតីនៃកិច្ចសហប្រតិបត្តិការល្អប្រសើរថ្នាក់ដឹកនាំនៃធនាគារកណ្ដាលទាំងពីរបានពិភាក្សានិងផ្លាស់ប្ដូរយោបល់លើស្ថានភាពសេដ្ឋកិច្ចនយោបាយរូបិយវត្ថុនិងដំណើរការវិវត្តនៃធនាគារនៃប្រទេសទាំងពីរជាពិសេសផ្ដោតលើការចែករំលែកនូវបទពិសោធន៍និងយុទ្ធសាស្ត្រនៃការលើកកម្ពស់ការប្រើប្រាស់រូបិយវត្ថុជាតិដុល្លាររូបនីយកម្មក៏ដូចជាប្រធានបទសំខាន់ៗផ្សេងទៀតដែលមានអត្ថប្រយោជន៍សម្រាប់ធនាគារកណ្ដាលនិងប្រទេសទាំងពីរនាយកនេះដែរទេសាភិបាលនៃធនាគារកណ្ដាលទាំងពីរបានអញ្ជើញចុះហត្ថលេខាលើអនុស្សរណៈយោគយល់ដែលមានគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការលើ1ប្រតិបត្តិការធនាគារកណ្ដាល2ការតបជួបការទូទាត់សងប្រាក់3នវានុវត្តហិរញ្ញវត្ថុ Digital 4ការត្រួតពិនិត្យធនាគារ5បរិយាបន្នហិរញ្ញវត្ថុនិង6ការអភិវឌ្ឍធនធានមនុស្សតាមរយៈអនុស្សរណៈយោគយល់គ្នានេះមន្ត្រីជំនាញនៃធនាគារកណ្ដាលទាំងពីរនឹងពង្រឹងកិច្ចសហប្រតិបត្តិការបច្ចេកទេសកាន់តែរឹងមាំតាមរយៈកិច្ចពិភាក្សាផ្លាស់ប្ដូរយោបល់ជាប្រចាំការចែករំលែកព័ត៌មាននិងទិន្នន័យពាក់ព័ន្ធនឹងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងបទពិសោធន៍និងចំណេះដឹងលើការងារបច្ចេកទេសជាដើមថ្នាក់ដឹកនាំនៃធនាគារកណ្ដាលទាំងពីរបានវាតម្លៃខ្ពស់ចំពោះលទ្ធផលនៃកិច្ចប្រជុំនិងបានសម្រេចឲ្យមានកិច្ចប្រជុំជាប្រចាំឆ្នាំព្រមទាំងបានបដិញ្ញាបន្តពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការនេះឲ្យកាន់តែរឹងមាំនិងទទួលបានលទ្ធផលផ្លែផ្កាគួរជាទីមោទនៈឯកឧត្តមបណ្ឌិតជីវកេងប្រធានតុលាការកំពូលនៃព្រះរាជាណាចក្រកម្ពុជាកាលពីចុងសប្តាហ៍កន្លងទៅបានដឹកនាំគណៈប្រតិភូតុលាការកំពូលប្រធានសាលាឧត្តរតំបន់ដែលមានសមត្ថកិច្ចដែនដីជាប់ព្រំដែនប្រធានសាលាដំបងខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមនិងឡាវត្រឡប់មកកម្ពុជាវិញបន្ទាប់ពីបានចូលរួមក្នុងសន្និសីទតុលាការនៃបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាវៀតណាមឡាវលើកទី7ដែលបានប្រព្រឹត្តទៅនៅថ្ងៃទី18-19ខែកក្កដាឆ្នាំ2024នៅទីក្រុងហ៊ុយអានខេត្តខ្វាងណាមប្រទេសវៀតណាមអង្គសន្និសីទនេះបានបង្ហាញអំពីសមិទ្ធផលនៃការអនុវត្តសេចក្តីប្រកាសរួមលើកទី6នៅទីក្រុងវៀងចន្ទឆ្នាំ2022ប្រកបដោយប្រសិទ្ធភាពគូជាទីមោទនៈរួមមាន1ការបង្ការការបង្ក្រាបនិងការជំនុំជម្រះក្តីលើបទល្មើសឆ្លងដែនបានជាច្រើនដោយជាបទល្មើសគ្រឿងញៀនជួញដូរមនុស្សប្រៃឈើធនធានមនុស្សនិងបទល្មើសនេសាទដែលជាបទល្មើសបង្កឲ្យមានផលប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយនៅក្នុងសង្គមនិងប៉ះពាល់ដល់សុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តព្រមទាំងទ្រព្យសម្បត្តិរបស់រដ្ឋនិងប្រជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរ2ការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់កាន់តែមានលក្ខណៈល្អប្រសើរនិង3ការកែតម្រង់ប្រព័ន្ធយុត្តិធម៌តាមរយៈការអនុវត្តបច្ចេកវិទ្យាព័ត៌មាននៅក្នុងកិច្ចការតុលាការការកែតម្រង់នេះ
គឺស្របតាមគោលនយោបាយរបស់រដ្ឋាភិបាល Digital កម្ពុជាឆ្នាំ 2022-2035 ដើម្បីពង្រឹងសមត្ថភាពបច្ចេកវិទ្យាព័ត៌មានដែលជាឧត្តមប្រយោជន៍ក្នុងការលើកកម្ពស់នូវប្រសិទ្ធភាពនៃការផ្តល់នូវសេវាយុត្តិធម៌ប្រកបដោយភាពឆាប់រហ័សងាយស្រួលសុក្រិតគុណភាពនិងតម្លាភាពដោយមើលឃើញពីភាពចាំបាច់និងប្រសិទ្ធភាពក្នុងការអនុវត្តសេចក្តីប្រកាសរួមលើកទី6អង្គសន្និសីទបានឯកភាពចុះហត្ថលេខាលើសេចក្តីប្រកាសរួមលើកទី7ដើម្បីបន្តពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំង3ជាបន្តទៀតក្នុងគោលដៅធានារក្សាសន្តិសុខសម្រាប់ធ្នាប់សាធារណៈសេរីភាពនិងសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋតាមបណ្ដាខេត្តជាប់ព្រំដែននៃប្រទេសរៀងៗខ្លួនក្នុងន័យចូលរួមអបអរសាទរពិធីបុណ្យរុក្ខទេវា9កក្កដាឆ្នាំ2024រដ្ឋបាលរាជធានីភ្នំពេញបានប្រារព្ធពិធីដាំកូនឈើនិងចែកកូនឈើដែលបានធ្វើឡើងនៅព្រឹកថ្ងៃទី21ខែកក្កដានៅបរិវេណវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍព្រៃឈើសត្វព្រៃស្ថិតក្នុងភូមិរោងច្រក1សង្កាត់គោកឃ្លៀងខណ្ឌសន្សុខក្រមអធិបតីភាពអាយដាមឃុងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវជាសីណាឃុងស្រេងប្រធានក្រុមប្រឹក្សាកាយរិទ្ធនារីសាខារាជធានីភ្នំពេញលោកចាន់រទ្ធីប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទរាជធានីភ្នំពេញបានលើកឡើងថាសម្រាប់ការរៀបចំពិធីដាំដើមឈើជាប្រពៃណីជាតិឆ្នាំ2024នេះមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទរាជធានីភ្នំពេញទទួលបានការឯកភាពពីរដ្ឋបាលរាជធានីភ្នំពេញដែលយើងបានដាំដើមឈើនៅទីតាំងប្រារព្ធពិធីមានចំនួន268ដើមជាប្រភេទឈើធ្នង់ក្រៅពីនេះបានដាំ3893ដើមផ្សេងទៀតនៅតាមបណ្ដាទីតាំងជាច្រើនក្នុងរាជធានីភ្នំពេញមានដូចជាឈើក្រញូងនាងនួនបេងធ្នង់កងោកដើមអន្ទាលជ្រេះសាគូរ៉ារយឹងច័ន្ទក្រឹស្នាព្រះប្រៅភ្នំរាំងទឹកកុកគីឈើទៀលដើមលៀបដើមខាត់បានដើមក្របបែកនិងដើមអំពិលបារាំងជាដើមលោកប្រធានមន្ទីរបានដដឹងទៀតថាគិតត្រឹមខែកក្កដាឆ្នាំ2024ខណ្ឌរដ្ឋបាលព្រៃឈើភ្នំពេញចែកនៅកូនឈើចម្រុះដល់អង្គភាពសាលារៀនវត្តអារាមនិងជូនបងប្អូនប្រជាពលរដ្ឋយកទៅដាំសរុបចំនួន2350ដើមឯកឧត្តមឃុងស្រេងបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីអាណត្តិទី7បានកំណត់យ៉ាងច្បាស់ពីតម្លៃនិងទូននីតិដ៏សំខាន់របស់ប្រិយឈើដែលមិនអាចកាត់ផ្តាច់ចេញពីវិស័យអតិភិបទាំងឡាយរបស់រដ្ឋបានឡើយដោយបានបន្តពង្រឹងនិងពង្រីកបន្ថែមទៀតនៅការគ្រប់គ្រងធនធានធម្មជាតិសម្ដៅរក្សាតុល្យភាពរវាងការអភិវឌ្ឍនិងការអភិរក្សពិសេសលើកម្ពស់វិភាគទាននៃធនធានធម្មជាតិក្នុងនោះយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ត្រង់ចំណុចបញ្ចកោណទី4មុំទី2ជាមួយគ្នានេះរាជរដ្ឋាភិបាលបាននឹងកំពុងអនុវត្តកំណែទម្រង់វិស័យព្រៃឈើសម្ដៅឈានទៅរកការគ្រប់គ្រងធនធានព្រៃឈើនិងសត្វព្រៃប្រកបដោយចលភាពនិងសមធម៌ស្របតាមកម្មវិធីព្រៃឈើជាតិ 2010-2029 ពិសេសតាមរយៈការកំណត់ព្រំប្រទល់ចំណាត់ថ្នាក់ការចុះបញ្ជីការសម្បត្តិព្រៃឈើអចិន្ត្រៃយ៍ការអភិរក្សធនធានព្រៃឈើនិងជីវៈចម្រុះព្រមទាំងការពង្រឹងការអនុវត្តច្បាប់ស្ដីពីព្រៃឈើនិងអភិបាលកិច្ចល្អក្នុងវិស័យនេះវិទ្យការនេះដែរអាយដាមឃុងស្រេងបានអំពាវនាវដល់ព្រះថេរានុថេរៈ
គ្រប់ព្រះអង្គបងប្អូនប្រជាពលរដ្ឋក្មួយក្មួយបងប្អូនយុវជនយុវនារីទាំងអស់ត្រូវបន្តគាំទ្រចំពោះគម្រោងប្រជាភូណនដែលជោជាគណិតបដូចផ្ដាំដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចតេជោរបស់សម្ដេចតេជោហ៊ុនសែនដែលគ្រងនឹងបើកការដ្ឋាននៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះក្នុងអាណត្តិរបស់រាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីព្រោះថាការសាងសង់ប្រជាភូណនដែលជោនេះគឺដើម្បីផលប្រយោជន៍ខ្មែរសុទ្ធសាធនិងជាទ្រព្យសម្បត្តិមហាសាលរបស់ប្រជាជនកម្ពុជាដូច្នេះហើយយើងត្រូវចូលរួមគាំទ្រឲ្យខ្លាំងទៅជាមហាចលនាជាតិខ្មែរតែមួយដើម្បីឲ្យសមិទ្ធផលនេះលេចចេញជារូបរាងឡើងយ៉ាងពិតប្រាកដនាយឯកការនោះដែរអាយដាមឃុងស្រីនិងលោកជំទាវបានអញ្ជើញដាមដើមឈើជានិមិត្តរូបព្រមទាំងចែកកូនឈើចម្រុះដល់អង្គភាពអញ្ញាធរខណ្ឌទាំង14ដើម្បីយកទៅដាំបន្តតាមមូលដ្ឋានរៀងៗខ្លួនផងដែរឯកឧត្តមខ្វៃអតិតចាអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងប្រធាននៅក្នុងពិធីដាំកូនឈើនៅក្នុងវត្តព្រះបាស្រីហៅវត្តអង្គភាជនៅក្នុងខេត្តកំពង់ស្ពឺបានថ្លែងជំរុញពីគោលដៅចម្បងនៃយុទ្ធសាស្ត្រចក្រាវិស័យប្រធានដែលមានសសរស្តម្ភ3សំខាន់ៗគឺស្អាតបៃតងនិងជលភាពគឺធានាឲ្យបាននូវជលភាពប្រធានឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋសម្ដៅធានាសម្រាប់គោលដៅនៃយុទ្ធសាស្ត្របញ្ចកោណរាជរដ្ឋាភិបាលកម្ពុជាគឺជាប្រទេសអព្យាក្រឹតកបនឹងមានគម្របប្រឆើ 60% នៅឆ្នាំ2050អាយដាមបានបញ្ជាក់ថាការបំផុសស្មារតីរបស់សាធារណជនពិសេសស្រទាប់យុវជនឲ្យស្រឡាញ់បរិស្ថានភពផែនដីភាពស្អាតស្អាតស្រស់បំព្រងសម្រាប់ការរស់នៅក៏ដូចជាចូលរួមដាំដើមឈើឲ្យបានច្រើនដើម្បីប្រយោជន៍សេដ្ឋកិច្ចសង្គមនិងជីវភាពរបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលអាចទទួលបានជាអនុផលជាស្បៀងជាជំរករស់នៅរបស់មនុស្សសត្វជីវៈចម្រុះគ្រប់ប្រភេទផ្ដល់ជាខ្យល់អាកាសបរិសុទ្ធសុខភាពល្អទាំងអស់គ្នានិងទិសចរធម្មជាតិការថែរក្សានៅព្រៃឈើជួយកាត់បន្ថយការប្រែប្រួលអាកាសធាតុព្រមទាំងអាចរកចំណូលបានពីអនុទានកាបូនដែលជាការលក់មុខងារនៃព្រៃឈើសូមបញ្ជាក់ថាការពីថ្ងៃទី21ខែកក្កដាឆ្នាំ2024អាយដាមខ្វៃអតិតចាអនុរដ្ឋលេខាធិការតំណាងក្រសួងបរិស្ថានបានចូលរួមពិធីដាំដើមឈើចំនួន200ដើមនៅក្នុងវត្តព្រះបាស្រីហៅវត្តអង្គភាជស្ថិតនៅភូមិដងឃុំប្រញៀតស្រុកកងពិសីខេត្តកំពង់ស្ពឺជាមួយនឹងប្រតិភូក្រុមការងារសម្ព័ន្ធបណ្ដុំសហគមន៍អង្គការសង្គមស៊ីវើថ្នាក់ដឹកនាំនិងមន្ត្រីរាជការមន្ទីរប្រធានខេត្តកំពង់ស្ពឺអាជ្ញាធរមូលដ្ឋាននិងតំណាងគណៈបកនយោបាយចំនួន22នៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់និងប្រជាពលរដ្ឋជាច្រើនអ្នកផងដែរអាយដាមហែមប្រសើរប្រធានសម្ព័ន្ធបណ្ដុំសហគមន៍អង្គការសង្គមស៊ីវិលបានបង្ហាញពីការគាំទ្រនិងចូលរួមជាមួយនឹងក្រសួងប្រធានដើម្បីផ្សព្វផ្សាយអំពីភាពបៃតងដែលបានបែងចែកក្នុងយុទ្ធសាស្ត្រចក្រាជូនដល់ប្រជាពលរដ្ឋព្រមទាំងជំរុញឲ្យប្រជាពលរដ្ឋដាំដើមឈើជាចលនាបណ្ដុំធម្មជាតិស្របតាមយុទ្ធសាស្ត្រពន្លកបៃតងដែលបានបង្កើតឡើងតាមការណែនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដែលដឹកនាំឲ្យកម្ពុជាមានគម្របព្រៃ 60% នៅឆ្នាំ2050លោកកុងកំនីអភិបាលរងខេត្តនិងជាប្រធានក្រុមការងារចោះជួយស្រុកស្នួលនិងអាយដំប៉ាងណាត់រដ្ឋលេខាធិការក្រសួងបរិមាននិងជាប្រធានក្រុមការងារចោះមូលដ្ឋានឃុំស្នួលរួមនឹងសហការីនៅចុងសប្តាហ៍នេះបាននាំយកនៅទានចំណាំងព្រះវស្សាគ្រឿងអបភពបរិភពនិងបច្ច័យទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាចំនួន5វត្តស្ថិតនៅក្នុងឃុំស្នួលស្រុកស្នួលខេត្តក្រចេះលោកកុងកំនីបានរំលឹកឡើងថា
បុណ្យចូលព្រះវស្សាគឺជាបុណ្យប្រពៃណីមួយដ៏មានសារៈសំខាន់ក្នុងព្រះពុទ្ធសាសនាដែលព្រះសង្ឃបានប្រកាន់ខ្ជាប់ធ្វើជារៀងរាល់ឆ្នាំតាមពេលវេលាកាលនិងតាមពុទ្ធឱវាទរយៈពេល3ខែចាប់ផ្ដើមពីថ្ងៃ100ខែទុតិយស័កដល់ថ្ងៃ15កើតខែអាសត់ហើយទានចំណាំងព្រះវស្សាព្រមទាំងគ្រឿងឧបភោគបរិភោគនិងបច្ច័យយកមកវេប្រគេនព្រះសង្ឃនាពេលនេះគឺជាការគោរពប្រពៃណីសាសនាព្រះពុទ្ធត្រូវចូលកាន់ព្រះវស្សាក្នុងរយៈពេលអស់មួយត្រីមាសដែលព្រះសង្ឃគង់ចាំព្រះវស្សានៅក្នុងទីវត្តដើម្បីព្រះសង្ឃយកទៅអុជបំភ្លឺបូជាថ្វាយព្រះនិងសិក្សារៀនសូត្រនៅគម្ពីរធម៌វិន័យព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងលោកបន្តថារាជរដ្ឋាភិបាលកម្ពុជាដាក់ចេញនូវផែនការយុទ្ធសាស្ត្រក្នុងការប្រែក្លាយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋក្រោមការគិតគូរប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែនអគ្គមេគតិឆ្នាំរបស់កម្ពុជាដែលបានបដិសេធគម្រោងប្រជិកភូណនតេជោដើម្បីតបស្ទាប់ការដឹកជញ្ជូនតាមផ្លូវទឹកដែលនឹងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជាកាន់តែរីកចម្រើនពីទន្លេទៅកាន់សមុទ្រប្រវែង180គីឡូម៉ែត្រនិងបន្តដឹកនាំដោយឆ្លុះវៃរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានបដិញ្ញាចិត្តយ៉ាងបោះមុតដើម្បីជំរុញការអនុវត្តគម្រោងប្រជិកភូណនតេជោនេះឲ្យបានជោគជ័យសម្រាប់ជាឧត្តមប្រយោជន៍ជូនប្រទេសនិងប្រជាជនកម្ពុជាដែលក្រុងនឹងបើកការដ្ឋានសាងសង់នៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះទន្ទឹមនឹងនេះដែររដ្ឋបាលខេត្តក្រចេះក៏បានណែនាំឲ្យបណ្ដាវត្តអារាមវិហារសាសនាផ្សេងៗត្រៀមរៀបចំការវេគងជួងរុកគៀងទុំស្គរទៀះប៉ោតនិងគោះត្រដោកដើម្បីអបអរសាទរពិធីបើកការដ្ឋានប្រជិកភូណនតេជោនៅថ្ងៃទី5ខែសីហាឆ្នាំ2024ឲ្យបានព្រមព្រំគ្នាទូទាំងខេត្តនិងបានណែនាំផ្ដាំផ្ញើដល់អាជ្ញាធរស្រុកនិងកងកម្លាំងគ្រប់មូលដ្ឋានទាំងអស់សូមបន្តយកចិត្តទុកដាក់សហការបង្ក្រាបរាល់ក្មេងទំនើងដែលបង្កការអុកឡុកប៉ះពាល់ដល់សណ្ដាប់ធ្នាប់និងរបៀបរៀបរយក្នុងសង្គមត្រូវពង្រឹងការទប់ស្កាត់ការជួញដូរចែកចាយនិងប្រព្រឹត្តគ្រឿងញៀននៅតាមមូលដ្ឋានឲ្យបានម៉ឺងម៉ាត់និងបន្តការផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោករឹតបន្តឹងការអនុវត្តច្បាប់កន្លងទៅនេះអាយដមម្ដំស្នៃឯសៅសរឿនអគ្គនាយករងអគ្គនាយកដ្ឋានយុធសេវាទទួលបន្ទុកការងារនាយកដ្ឋានកិច្ចការយុធាស៊ីវិលក្រសួងការបរទេសបានអនុញ្ញាតឲ្យប្រតិភូព្រះវិហារសុវណ្ណយងណៈសាធារណរដ្ឋកូរ៉េដឹកនាំដោយលោកផាក់យងច័ន្ទរួមជាមួយនឹងសមាជិកជាច្រើនរូបទៀតចុះទស្សនកិច្ចសិក្សាការងារនៅសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈកុំព្យូទ័រនិងភាសាបរទេសនៅនាយកដ្ឋានកិច្ចការយុធាស៊ីវិលនិងជួបសម្ដែងការគួរសមពិភាក្សាការងារជាមួយនឹងឧត្តមស្នងឯកសៅសរឿនព្រមទាំងថ្នាក់ដឹកនាំក្នុងនាយកដ្ឋានដោយឯកឧត្តមបានទទួលនៅការស្វាគមន៍ចំពោះដំណើរទស្សនកិច្ចរបស់ប្រតិភូព្រះវិហារសុវណ្ណយងណៈដែលដឹកនាំដោយលោកផាក់យងច័ន្ទរួមជាមួយនឹងសមាជិកជាច្រើនទៀតដែលបានអញ្ជើញមកបំពេញទស្សនកិច្ចសិក្សានៅនាយកដ្ឋានកិច្ចការយុធាស៊ីវិលដើម្បីពិភាក្សាការងារទាក់ទងនឹងវិស័យបណ្ដុះបណ្ដាលវិជ្ជាជីវៈកុំព្យូទ័រនិងភាសាប្រទេសនៅនាយកដ្ឋានប្រកបដោយភាពសិទ្ធិស្នាបំផុត
អាយដាមសាលសាលរៀនបានជម្រាបជូនប្រតិភូថាសាលាបានធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដាអង្គការនិងព្រះវិហារកូរ៉េផ្សេងៗទៀតចាប់តាំងពីឆ្នាំ2006រហូតមកដល់ពេលបច្ចុប្បន្ននេះមានរយៈពេល19ឆ្នាំមកហើយសាលាបានបណ្ដុះបណ្ដាលធនធានមនុស្សផ្ទៃក្នុងក្រសួងការបរទេសនិងអគ្គបញ្ជាការមួយមុខវិជ្ជាកុំព្យូទ័រនិង5ភាសាសរុបបានចំនួន57វគ្គមានសិស្សចំនួន210នាក់ក្នុងនោះអង្គការ DIN Club AGM និងព្រះវិហារហាងភុណានុមបានផ្ដល់ជំនួយកុំព្យូទ័រនិងថវិកាសម្រាប់ការជួសជុលបន្ទប់សិក្សាព្រមទាំងបំពាក់សម្ភារៈតាមរយៈការសម្រាប់សម្រួលពីលោកគីមថេខ្វាន់បេសកជនគ្រីស្ទៀងនៃសាធារណរដ្ឋកូរ៉េប្រចាំព្រះរាជាណាចក្រកម្ពុជានិងជាគ្រូកូរ៉េប្រចាំសាលាផងដែរក្នុងឆ្នាំ2023កន្លងមកនេះព្រះវិហារស៊ូវ៉ាន់យងណាក់នៃសាធារណរដ្ឋកូរ៉េលោកគ្រូកុងវៀងលីអឹងឆុងក៏បានផ្ដល់ជំនួយឧបត្ថម្ភថវិកា50,000ដុល្លារចូលរួមសហការជាមួយនឹងក្រុមការងារចុះមូលដ្ឋានឃុំវ៉ារិនសម្រាប់សាងសង់អគារសម្ភពនិងជំងឺទូទៅនៅក្នុងមណ្ឌលសុខភាពវ៉ារិនលោកផាក់យងច័ន្ទបានសម្ដែងនៅមោទនភាពយ៉ាងខ្លាំងចំពោះអាយដាមសៅសរឿនអគ្គនាយករងរួមជាមួយនឹងឧត្តមស្នេហ៍តូសៅដារាវុធនាយកដ្ឋានកិច្ចការយុធសិវរនឹងជានីតិហានជាច្រើនរូបទៀតដែលបានទទួលស្វាគមន៍ប្រកបដោយភាពកក់ក្តៅជាទីបំផុតអាយដាមសៅសរឿនសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនៃព្រះវិហារសុវណ្ណយងណាក់សាធារណរដ្ឋកូរ៉េដែលដឹកនាំដោយលោកផាក់យងច័ន្ទព្រមទាំងសមាជិកប្រតិភូដែលបានចុះមកទស្សនកិច្ចសិក្សាស្វែងយល់នៅសាលាក្នុងនាយកដ្ឋានកិច្ចការយោធាស៊ីវិលនៅពេលនេះព្រមទាំងបានឧបត្ថម្ភថវិកាក្នុងការសាងសង់អគារមណ្ឌលសុខភាពវ៉ារិនថ្មីនិងបន្តបំពាក់គ្រឿងបរិក្ខារពេទ្យនានារយៈពេលកន្លងមកនេះទន្ទឹមនឹងការកោតសរសើរពីប្រតិភូកូរ៉េចំពោះការវិវត្តនៅកម្ពុជាអាយដាមសាលសរឿនបានគូបញ្ជាក់រំលឹកពីកត្តាសុខសន្តិភាពដែលសម្ដេចនាយកហ៊ុនសែនជាស្ថាបនិកមគ្គទេសដ៏ឆ្នើមដែលរហូតមកដល់ពេលបច្ចុប្បន្ននេះសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីកម្ពុជាបន្តថែរក្សានូវគុណតម្លៃនៃសុខសន្តិភាពក្នុងនាមធានារក្សាព្រមទាំងបន្តអភិវឌ្ឍសមត្ថភាពថ្មីៗបន្ថែមទៀតដែលប្រតិភូបានឃើញជាក់ស្ដែងនាថ្ងៃនេះស្រាប់អាយដាមក៏បានជម្រាបជូនប្រតិភូថានៅថ្ងៃទី5ខែសីហាឆ្នាំ2024ខាងមុខនេះរាជរដ្ឋាភិបាលកម្ពុជាដែលជាគណៈប្រតិភូរបស់សម្ដេចនាយកហ៊ុនសែនប្រធានប្រតិភិដ្ឋត្រូវបើកកថាសាងសង់គម្រោងប្រជិទ្ធហ្វូណនដេជោជាថ្ងៃប្រវត្តិសាស្ត្ររបស់ប្រជាជាតិកម្ពុជាផងដែរនាយកតកមូលបត្រកម្ពុជាបានរៀបចំសិក្ខាសាលាស្ដីពីការគាំពារវិនិយោគិននិងការពង្រឹងការអនុវត្តច្បាប់ក្នុងវិស័យមូលបត្រជូនដល់និស្សិតសាកលវិទ្យាល័យបៀបរ៉ាយសាខាខេត្តបន្ទាយមានជ័យលោកសៀងធីរិតអគ្គនាយករងនៃនាយកតកមូលបត្រកម្ពុជាមានប្រសាសន៍ថានាយកតកមូលបត្រកម្ពុជាគឺជាអាជ្ញាធរដែលមានតួនាទីគ្រប់គ្រងនិងត្រួតពិនិត្យលើរាល់ប្រតិបត្តិការពាក់ព័ន្ធនឹងវិស័យមូលបត្រនៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកបានបញ្ជាក់ថាវិស័យហិរញ្ញវត្ថុគឺជាសរសៃឈាមរបស់សេដ្ឋកិច្ចលើវិស័យមូលបត្រគឺដើរតួនាទីយ៉ាងសំខាន់នៅក្នុងវិស័យហិរញ្ញវត្ថុទីផ្សារមូលបត្រគឺជាច្រកមួយផ្សេងទៀតនៅក្នុងការផ្ដល់នូវប្រភពទុនសម្រាប់សហគ្រាសអាជីវកម្មនៅកម្ពុជាដើម្បីពង្រីកអាជីវកម្មរបស់ខ្លួនលើកកម្ពស់តម្លាភាពនិងអភិបាលកិច្ចល្អធ្វើឲ្យមានលំហូរសាច់ប្រាក់នៅក្នុងសេដ្ឋកិច្ចប្រកបដោយប្រសិទ្ធភាពលើកកម្ពស់ការវិនិយោគក្នុងប្រទេសអាចទាក់ទាញវិនិយោគិនបរទេសនឹងបង្កើននៅចំណូលជាតិចំពោះវិនិយោគិនវិញគឺអាចធ្វើពីពិតកម្មវិនិយោគរបស់ខ្លួនអាចទទួលបានប្រាក់ចំណេញតាមរយៈចំណេញមូលធនភាគលាភឬការប្រាក់និងទទួលបាននូវការលើកទឹកចិត្តផ្នែកពន្ធដារ
ចំពោះការជួញដូរមូលបត្រឥឡូវនេះគឺមានភាពងាយស្រួលមែនទែនព្រោះយើងអាចជួញដូរតាមកម្មវិធីទូរស័ព្ទ CSH Trade សូមបញ្ជាក់ថានេះជាសិក្ខាសាលាលើកទី6ក្នុងឆ្នាំ2024ដែលលើកទី5ធ្វើឡើងនៅសាកលវិទ្យាល័យបៀបរៃខេត្តតាកែវសិក្ខាសាលាលើកទី6នេះមានការចូលរួមធ្វើប័ណ្ណបង្ហាញពីវាគ្មិនមកពីនិយ័តករមូលបត្រកម្ពុជារួមជាមួយនឹងវាគ្មិនពីក្រុមហ៊ុនមូលបត្ររ៉ូយ៉ាល់ក្រុបដែលជាក្រុមហ៊ុនទទួលបានអាជ្ញាប័ណ្ណពីនិយ័តករមូលបត្រកម្ពុជាលោកលោកស្រីទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិពេលរសៀលនៅពេលនេះបានដល់ទីបញ្ចប់ជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិនៅពេលនេះនាងខ្ញុំព្រមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា